ថ្លៃកង់3ឲ្យទៀតទៅមួយខ្ញុំដែរដើរមានលុយទេទៅដើរមួយខ្ញុំដែរមានលុយទេទៅដើរណាមួយខ្ញុំមិនដែរមានលុយទេតែមានលុយចេញ Pass App ឲ្យស្រីខ្លួនឯង ធនាគារខ្ញុំចាប់ឡុកចាញ់យល់អត់ បាច់ស្លុតខ្ញុំកុំប្រើសេរីបាច់ទេខ្ញុំចង់ថត ឯងចង់ថតខ្ញុំដើម្បីអី ខ្ញុំថតដើម្បីអីខ្ញុំថតដើម្បីចង់ក្រោយ ថតឲ្យផុសផង ចាខ្ញុំផុសឲ្យឯងបាច់ភ័យទេ ខ្ញុំអត់ភ័យទេតែ ចាខ្ញុំផុសឲ្យ គ្នាដោយសន្តិ វិធីទេមិនសន្តិវិធីទេព្រោះខ្ញុំធ្លាប់ប្រាប់ឯងតា ដឹងតែខ្ញុំមកចាញ់ ចា ដោះស្រាយបែបអញ្ចឹងដែរ ដោះស្រាយមិនថ្ងៃសខ្ញុំដោះស្រាយឲ្យមិនមិនខ្ញុំអត់យល់ តែថតប្តីឯង ខ្ញុំថតដែរតានេះប្តីខ្ញុំ ហ្នឹងហើយអី ថតដែរថតទាំងពីរនាក់ហ្នឹងឯងថតហ្នឹងឯងថតមនុស្សស្រីយកប្តីទេឯងលើទៅហើយចានេះខ្ញុំបីកូនខ្ញុំហ៎មកហ៎មកដោះស្រាយហ៎មកដោះស្រាយហ៎មកដោះស្រាយគ្នាបានអីខ្ញុំចង់ថត យកគេស្មឹងមក ខ្ញុំថតវិញបានដូចគ្នា ថតមក ខ្ញុំក៏អត់ដោះស្រាយពី អត់ទេពីដំបូងមិនកាខ្ញុំនេះចិត្តកើតកូនខ្ញុំប្រាប់ហើយតាថាខ្ញុំមានពីរអ្នកបែកគ្នាមិនខ្ញុំមានកូនមួយ គ្នាពេលឯងនិយាយវិញខ្ញុំនិយាយថា អត់មានបែកគ្នាទេខ្ញុំនិយាយប្រាប់ថាអញ្ចេះហានិយាយចឹងមិនត្រូវខ្ញុំថាមនុស្សប្រុសអូនអើយហើយនិយាយថាចេះធ្វើមិនទេចែអើយគាត់កុហកខ្ញុំទេគាត់ប្រឹងលួងលោមខ្ញុំថាចឹងឯងអូនមនុស្សប្រុសគេបកកែលួងលោមគឺចឹងហើយអត់ទេមិនអង្គុយអីទេបងឯងគាត់ថតទេខ្ញុំអង្គុយខ្ញុំអង្គុយតើខ្ញុំវាអត់ចរិតលួចដូចហែងទេដែលយកប្តីខ្ញុំមកតែគេតងខ្ញុំមក ហ្នឹងបើមិនចឹងខ្ញុំមិនដែលមកដោះស្រាយមួយចែងទេ ចង់និយាយថាចេះពីដំបូងប្តីខ្ញុំទៅញ៉ែហែងគាត់កុហកថាបែកគ្នាជុំខ្ញុំទាំងដែលខ្ញុំកំពុងពោពោះ9ខែចិត្តគ្រប់ចិត្តឈប់លេងឆងតលេហើយ ត្រូវដល់ ខ្ញុំ មនុស្សស្រី ថតទាំងអស់ ក៏មនុស្សស្រីចាំទាំងអស់ចាខ្ញុំប្រាប់ហើយថ្ងៃតាថាខ្ញុំដល់ថ្ងៃចិត្តឆ្លងតលេហើយឲ្យហែងបែកគ្នាទៅប៉ុន្តែហែងពេលហ្នឹងហែងអត់ឈប់ទេហែងយល់អត់ហែងអត់ហែងអត់ឈប់ទេហែងឈប់មួយប្តីហែងអត់ឈប់មួយប្តីទៀត តែនិយាយចង់ហើយ អឺ ឥឡូវខ្ញុំយក យកទៅយកទៅមានអីមើលគេបារម្ភហួងហែងគ្នា មកនិយាយគ្នាថានិយាយដោយសន្តិវិធីតែមនុស្សចាស់និយាយបំពេញ កាខ្ញុំមានបានតន់ឆ្លោះនេះមួយហែងណាខ្ញុំគ្រាន់មានអីឆ្លោះខ្ញុំគ្រាន់ថតទុកវីដេអូតាឲ្យដឹងថានេះប្តីខ្ញុំនេះមកដោះស្រាយមួយប្តីមួយស្រីនេះ តងវត្តនេះខ្ញុំគាត់បានបែកគ្នាហើយតែតងដឹងហើយ ទៅសួរគេទៅទៅសួរគេទៅបែកគ្នាមិនខ្ញុំ ឯងកុហកខ្ញុំអី គាត់កុហកគាត់កុហកខ្ញុំបានបែកគ្នាទេ ថតគាត់មិនបានធ្វើ ថតទាំងអស់គ្នា មិនបានត្រូវថត ចាចាំមើលណាខ្ញុំនិយាយខ្ញុំ8ខែ9ខែខ្ញុំប្រាប់ថាខ្ញុំចិត្តឆ្លង បុគ្គលិកគេស្ដាប់ទៅចេញទៅនិយាយសាធារណៈឲ្យគេលឺទាំងអស់ និយាយបានអត់អីទេតោះអត់អីទេឲ្យតែហែងសឿង ដែលមកដែលមក ឲ្យតែហែងសឿង ចង់និយាយដែរសន្តិវិធី ឲ្យសន្តិវិធីមក សម្រាប់សន្តិវិធីយ៉ាងគឺមិនមែនសន្តិវិធីទេមនុស្សចាស់ ណា គេសម្ដីខ្លួនឯង អាខ្ញុំមិនតន់ចេហែងណា តែប៉ុន្តែពីសម្ដីចាញ់ សម្ដីមិនសម្ដីហែងយកប្តីខ្ញុំហើយខ្ញុំនិយាយមិនខ្ញុំអត់តន់ចេហែងទេណា បើខ្ញុំយកប្តីចាញ់ខ្ញុំមិនមកដោះស្រាយជាមួយចាញ់មិនទេខ្ញុំមុខកាត់ អត់យកមិនលួចអ្នកតាក់តងគ្នាពេលដែលខ្ញុំប្រាប់ ថាតាក់តងគ្នាចាញ់បែកគ្នារស់នៅទៅសម្រងមែន អត់ទេអត់មានទេអត់មានទេអត់មានទេអត់ដែលពាក់ព័ន្ធគ្នាបែកគ្នាចឹងទេ បែកគ្នាទៅបែក ចាគាត់អ្នកកុហកខ្ញុំមិនដែលបែកគ្នាណាបងខ្ញុំពោពោះ9ខែ10ថ្ងៃចិត្តដល់ថ្ងៃកើតកូនទៅហើយខ្ញុំប្រាប់ថាអូនអើយឲ្យឈប់តាក់តងគ្នាទៅណែមើលមើលចរិតប្តីនេះខំឯងប្រាប់ស្រីណាខ្ញុំប្រាប់ខ្ញុំប្រាប់ទៅខ្ញុំណាខ្ញុំឈឺចាប់ណាស់ដោះស្រាយរឿងអីខ្ញុំឲ្យហែងបែកគ្នាពីមួយប្តីខ្ញុំ និយាយដែរដោះស្រាយខ្ញុំខ្ញុំឈប់តាក់តងគាត់ចាយនៅថតបញ្ហាទៀត គាត់មើលបើហែងចង់ឈប់តាក់តងហែងឈប់តាក់តងតាំងពីខ្ញុំមិនទាន់កើតកូនរហូតដល់ឥឡូវនេះខ្ញុំកូនរបស់ប៉ុណ្ណានេះពីអ្នកឯងនៅតែតាក់តងគ្នារហូតនេះឃើញអត់មនុស្សស្រីយកប្តីគេខ្លាំងអញ្ចឹងណាខ្ញុំអត់បានបែកគ្នាមួយប្តីខ្ញុំទេហែងតន់អត់ ខ្ញុំយកប្តីទេ ថាយកប្តីអ្នកឯង នេះហើយបាទខ្ញុំទេ ណាកុំប៉ះខ្ញុំកុំប៉ះខ្ញុំ ប៉ះចែងដែរ កុំប៉ះខ្ញុំ ខ្ញុំបាចង់ប៉ះចែង កុំប៉ះខ្ញុំ ខ្ញុំបាចង់ប៉ះចែងដែរ ហែងប៉ះខ្ញុំមុន ប្តីចែងខ្ញុំកុហកខ្ញុំ កុហកហែង ស្ដាប់ខ្ញុំ ខ្ញុំនិយាយឲ្យអស់នៅកន្លែងហ្នឹងស្ដាប់ស្ដាប់ទាំងអស់គ្នាណាបងស្ដាប់ទាំងអស់គ្នាប្តីខ្ញុំទៅកុហកគាត់ថាបែកគ្នាជាមួយនឹងប្រពន្ធទាំងដែលខ្ញុំនេះពួតធំ ទី3ខ្ញុំវា ខ្ញុំពួតធំ70ខែ70ខែកើតហើយតែខ្ញុំចាប់បានគាត់តាក់ទងមួយស្រីហ្នឹងហើយខ្ញុំបានប្រាប់ប្តីបានប្រាប់អ្នកស្រីនឹងខាងចេះអូនអើយឲ្យឈប់តាក់ទងទៅបើឥឡូវពីមុនអូនអាចដឹងថា ទេណាវាបែកគ្នាទេ អីគាត់ខ្ញុំអុយស្លាប់ពីយ៉ាង អោបគ្នាមកនេះ នេះអោបខ្ញុំម៉េះនេះអូយតាមប៉ុណ្ណឹងអោបខ្ញុំទៀតម៉េចនេះប្រពន្ធយក ប្រពន្ធតាមតន់ហើយណែកូនប្រពន្ធហ្នឹងអោបស្រីនឹងបុកជើងណាប្រាប់ឲ្យហើយមនុស្សប្រុសម្នាក់នេះធ្វើបាបចិត្តខ្ញុំណាខ្ញុំឆ្លងតលេនេះដឹងថាប្តីមានស្រីម្នាក់ហ្នឹងខ្ញុំឲ្យឈប់តាក់តងតែអត់ឈប់ទេ ប៉ុន្តែនិយាយមួយខ្ញុំឡើងស្រួលដែរ ចាខ្ញុំឲ្យខ្ញុំនិយាយស្រួលខ្ញុំថាអូនឈប់ទៅពីមុនដល់អាចដឹងថាគាត់មានប្រពន្ធ ចុះចាញ់ ប៉ុន្ តែមនុស្ស តែគាត់អត់ឈប់ទេគាត់អត់ឈប់ទេពេលតែប្តីខ្ញុំទៅលួងលោមគាត់យកប្តីខ្ញុំទៅដែរគាត់ខុសឬក៏ខ្ញុំខុស ខ្ញុំយកហ្មង យកយកហ្មងទៅយកហ្មងទៅហើយដប់គ្នាទៅណាឥឡូវដប់ទៅណា ទៅណារឿងបាញ់ ញ៉េទៅណារឿងរបស់ហែងមិនហែងសឿងម៉េះ មកពីចាញ់ខ្លួនឯងមកលួចមុខ បងទេហៅប៉ូលីសឲ្យខ្ញុំ ហៅ ខ្ញុំមកពីស្រីយកប្តីខ្ញុំនេះវាប្រពន្ធប្តីខ្ញុំទៅសឿងម៉េះមើលមើលសឿងម៉េះ បងឯងក៏ហៅបងប្រាស់ខ្ញុំ ទៅមើលណាក៏ហៅទៅបងខែម៉េះហៅបាយគ្នាជាមួយនឹងខ្ញុំតែខ្ញុំពោះពោះទៅគ្រប់ខែហើយចាបន្ទាប់មកម្នាក់ហ្នឹងនេះខ្ញុំចាប់បានខ្ញុំប្រាប់ម្នាក់ហ្នឹងខាងចេ ខ្ញុំ ឈប់ទៅអូនតែមានប្រពន្ធមានកូនបើគាត់ពីមុនសហចោះតែអត់ឈប់ទេតែអត់ឈប់តែតងទេ ជាប្រពន្ធដើមយាយអីក៏វាប្រាប់ដែរខ្ញុំទី3ដល់វាមិនដឹងខ្លួន ចោលបើគេប្រាប់ថានេះបងចិត្តគ្រប់ខែប្រាប់កូនឲ្យអូនឈប់ទៅណាបងអត់ចង់ឲ្យកូនបងមិនទាន់ឃើញពលឺថ្ងៃណាអឺអឺអឺកាព្រាឲ្យទុកទេតែគាត់នេះប្តីខ្ញុំទៅលួងលោមគាត់ថា ហៅប៉ូលីស គាត់អត់ឈប់បានទេឃើញអត់ខ្លាំងអត់ស្រីយកប្តីគេហ្នឹងហើយខ្ញុំអត់ទៅបានជេរមួយម៉ាត់ទេពីមុនខ្ញុំដោះស្រាយដល់ប្រទេសនេះខ្ញុំនិយាយមួយគាត់ចឹងដែរចាខ្ញុំនិយាយមួយគាត់ខ្លាំង មកដល់ស្ អូនឯងឈប់ទៅពីមុនបើណាអត់ដឹងបងចិត្តកើកូនឲ្យអូនហើយរហូតដល់កូនខ្ញុំ9ខែទេវានៅចាក់តោគ្នាទៅឡើយ ខាច់នោះ តែមិនស្រីវានៅយកប្តីខ្ញុំទៅឡើយហើយវាថាវានឹងអត់អីគេវាត្រូវទៀតចាណាមើលទៅអើបើមិនខំម៉េចយកប្តីខ្ញុំយកប្តីខ្ញុំមិនខំម៉េច ខ្ញុំទទួលតែខ្ញុំសុំដោះស្រាយដែរតែវិថីតែឯងមកវាមិនមែន អាខ្ញុំឲ្យឲ្យឈប់តាក់តងតាំងពីវគ្គមុនហ៎ ចុះឯងនាំខ្ញុំមកនិយាយគ្នាឲ្យស្រួលអីក៏មកមិនស្រួល ខ្ញុំនាំឲ្យមកនិយាយអីគេបើឲ្យអត់ឈប់តាក់តងប្តីខ្ញុំផងហ្នឹង បាទឆាប់ដល់ខ្ញុំនាំមកដោះស្រាយ ដោះស្រាយដើម្បីអីគេ ដោះស្រាយដើម្បីបញ្ឈប់ អើបញ្ឈប់ឲ្យចេញទៅបែបប្តីខ្ញុំទៅរកបែបប្តីខ្ញុំទៅរកឲ្យកុំបើកទៅរួយឲ្យចុយទៅទៅ តើឯងឯងបើមកដល់ឯងហើយ ត្រូវហើយបើឲ្យទៅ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 ណាឲ្យបើកទៅរួយឲ្យទៅចុយរហូតហ្នឹងអើណែមកឆ្អល់កុំឆ្អល់មកខ្ញុំ តែខ្ញុំមក សុំមកដល់ តែសំតែ កាប់វាវាហ៊ានទៅវាយខ្ញុំដួលកូនខ្លួនឯងវាអត់សំខាន់ជាងស្រីហ្នឹងទេអាចចង់វាយទេហើយក៏ចង់ប៉ះពាល់មនុស្សស្រីថោកទៀតដូចយ៉ាងឯងដែរ ចង់ប៉ះកមនុស្ស អើមកប៉ះមកប៉ះខ្ញុំទៅ ដោះស្រាយតែវិធីតែម្ដងលោតែខ្លាំងទេ អីឡូឡាអីដល់សន្តិវិធីអី នឹងមិនតែអត់ថ ហ៎ខ្ញុំផុសខ្ញុំមិនអត់ផុសទេខ្ញុំផុសមកអ្នកឯងខ្ញុំផុសអ្នកទាំងពីរហ្នឹងទាំងពីរហ្នឹងអ្នកឯងយកគ្នាហ្នឹងខ្ញុំផុសទាំងពីរនេះហើយយកកូននេះមកដោះស្រាយម៉ោង2យប់នេះ ខ្ញុំសុំដោះស្រាយសុំបញ្ចប់រឿងហ្នឹង ចង់បញ្ចប់អីបើឲ្យបញ្ចប់ ចាប់ បើឲ្យបញ្ចប់ហើយត្រូវឈប់តាំងពីពេលខ្ញុំប្ ពេល រាប់ថា បញ្ចប់តាមដាច់ បញ្ចប់តាមទូរស័ព្ទអត់ដាច់មិន បើឲ្យដឹងឲ្យតើខ្លួនហ្នឹងឯង ដល់ឲ្យដឹងឲ្យតើថាគាត់មានប្រពន្ធហ៎ ខ្ញុំសុំមកនិយាយដល់ មកនិយាយឥឡូវឲ្យនិយាយទៅឲ្យនិយាយថាម៉េច តែគាត់ឲ្យខ្ញុំមកដល់ភ្លាមគេស្រែកញ៉ាំញ៉ាំ ខ្ញុំបានស្រែកទេណាខ្ញុំបានស្រែកទេហើយអ្នកនិយាយ វីដេអូមានចាញ់ អាខ្ញុំខកខ្ញុំបើកតើខ្ញុំបើកតើខ្ញុំទុកនេះទាំងអស់តាំងពីថ្ងៃខ្ញុំចូលពេលដើរដើរទៅនេះ ចាឥឡូវខ្ញុំនឹងគាត់ចែកចូលខ្ញុំ